ចាសសូមជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនទាំងអស់ថ្ងៃនេះដែរយើងមកមើលពួកក្បួនទស្សទាយរបស់លោកគ្រូចិនសែដែលកត់ចាទីឈុត 100% អំពីឆ្នាំកំណើតរបស់យើងហើយដូចនេះដើម្បីឲ្យការទស្សទាយនេះកាន់តែឈុត 100% សូមបងប្អូនកុំភ្លេចធ្វើការបួងសួងខមមិនពៀនសាធុសាធុចំនួន3ដងទៅលើឆ្នាំរបស់ខ្លួនលោកលោកនេះនឹងទទួលបានពរជ័យទទួលបានលាភសំណាងទទួលបានមាសប្រាក់លុយកាក់ចូលផ្ទះសុខសធមជារៀងរាល់ថ្ងៃជាពិសេសគឺប្រាថ្នាអ្វីតែងតែបានសម្រេចជាជាពុំខានសូមបងប្អូនជួយចុចប៊ីតុង Like និង Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីៗអំពីហរសាជំនឿហរសាសុខភាពនិងសម្រស់ជាប្រចាំថ្ងៃផងដែរទីអំពីចាឆ្នាំឆ្លូវជាពិសេស8ចំណុចលៀបសំណាងនឹងគឺចូលផ្ទួនផ្ទួនផងដែរប្រសិនបើអ្នកកើតនៅឆ្នាំឆ្លូវអ្នកត្រូវតែដឹងអំពីរឿងទាំងអស់នេះដែលចាមហាស្នេហ៍បានចងក្រងឡើងជាពិសេសផងដែរដោយចាមនុស្សដែលកើតនៅចាឆ្នាំឆ្លូវនេះផងដែរជាប្រភេទមនុស្សស្អាតសង្ហាសិចស៊ីគួរឲ្យតាក់ទាញពូកែចាអ៊ីនខ្មាស់ពូកែស្រកត់ស្រកងមានអកបាំងច្រើនប៉ុន្តែទោះបីជាយ៉ាងណាមនុស្សនេះមានភាពស្មោះត្រង់និងសប្បុរសធម៌តាំងពីកំណើតមកម្ល៉េះហើយគេជាមនុស្សស្រឡាញ់សន្តិភាពនិងភាពស្ងប់ស្ងាត់និងមិនចេះប្រកាន់ខ្លួនតូចឬក៏ធំទេក្រពើគេជាមនុស្សចូលចិត្តយកអាសាអ្នកដតីប៉ុន្តែឆាប់ខឹងបន្តិចទោះជាយ៉ាងណាគេនៅតែជាប្រភេទមនុស្សចំពោះលើដែលគួរឲ្យចាត់ទុកចិត្តបានចំពោះគ្រួសារបងប្អូនសាច់ញាតិវិញគេគឺជាមនុស្សកតញ្ញូនិងគួរឲ្យរាប់អានបំផុតគេចូលចិត្តចាសង្កេតនិងវាយតម្លៃអ្នកដតីហើយបើអ្នកណាធ្វើអាក្រក់ដាក់គេគេនឹងចាប់ពូកែសងសឹកទៅវិញភ្លាមភ្លាមផងដែរប៉ុន្តែមនុស្សនេះមិនចេះគុំយូរទេកំណត់មនុស្សកើតនៅឆ្នាំនេះគឺមានទេពកោសលនិងពីធម្មជាតិដូចជាពូកែជ្រើសរើសដៃគូជីវិតពូកែតន្ត្រីពូកែច្នៃប្រឌិតនិងពូកែធ្វើអ្វីដែលគេមិនអាចធ្វើបានប៉ុន្តែមនុស្សនេះគឺជាប្រភេទមនុស្សរៀងប្រើអារម្មណ៍បន្តិចហើយសម្រាប់អ្នកដែលកើតចាស់នៅឆ្នាំឆ្លូវឥឡូវគឺយើងចាស់ចាប់ផ្ដើមមើលអំពីអ្នកដែលកើតនៅឆ្នាំឆ្លូវចាប់ផ្ដោតសំខាន់គឺធាតុដីពងមនុស្សប្រុសទំនាយទាយថាគឺមានគេស្រឡាញ់រាប់អានច្រើនតែច្រើនតែអភ័ព្វគូគប់មិនចាចិត្តច្រើនរឹងរួសបើរកស៊ីជួយដូលនឹងបានផលមធ្យមបើធ្វើការរិះការច្រើនបានបុត្រស័កតូចល្មមជាមនុស្សចូលចិត្តស្នេហានិងចូលចិត្តដើរលេងច្រើនផងដែរហើយចាចំណុចទី3នោះគឺនិយាយអំពីចាសម្បត្តិវិញម្ដងមនុស្សចាដែលកើតនៅឆ្នាំឆ្លូវនេះនិយាយអំពីសម្បត្តិវិញគឺអ្នកដែលកើតនៅឆ្នាំឆ្លូវនឹងចាជួបជាមួយនឹងគូដែលកើតនៅឆ្នាំជូតគឺសម្បត្តិរាជគ្រូ
ឆ្នាំឆ្លូវចាជាមួយនឹងគូដែលកើតឆ្នាំឆ្លូវដូចគ្នាគឺសម្បត្តិសេដ្ឋីឆ្នាំឆ្លូវជាមួយនឹងឆ្នាំខាសម្បត្តិស្ដេចព្រះរាជទានឆ្នាំឆ្លូវជាមួយនឹងឆ្នាំថចាសម្បត្តិនិក្លៀងឆ្នាំឆ្លូវជាមួយនឹងឆ្នាំរោងសម្បត្តិឃុំមឿងឆ្នាំចាឆ្លូវជាមួយនឹងឆ្នាំម្សាញ់សម្បត្តិនិមឺនសម្បត្តិឆ្នាំឆ្លូវចាជាមួយនឹងឆ្នាំមូមីសម្បត្តិនីដបរីឆ្នាំឆ្លូវជាមួយនឹងឆ្នាំមូមេសម្បត្តិសេដ្ឋីឆ្នាំឆ្លូវជាមួយនឹងឆ្នាំវកសម្បត្តិទូកចាអណ្ដែតទឹកឆ្នាំឆ្លូវជាមួយនឹងរកឆ្នាំរកាសម្បត្តិនីពងឆ្នាំឆ្លូវជាមួយនឹងចាឆ្នាំចសម្បត្តិព្រះអិនឆ្នាំឆ្លូវជាមួយនឹងឆ្នាំកុលសម្បត្តិស្ដេចមាហាមកុំផ្សំគុំគ្នាអាក្រក់ណាស់សម្រាប់អ្នកដែលកើតនៅក្នុងឆ្នាំឆ្លូវជាមួយនឹងឆ្នាំកុលផងដែរចំណុចទី4នោះគឺអត្ថាធិប្បាយពីចាស់សម្បត្តិសម្បត្តិក្នុងនេះចាស់ទុកជាចាស់ថ្នាក់ទី3ដូចជាសម្បត្តិស្ដេចសម្បត្តិព្រំនិងសម្បត្តិអគ្គសម្បត្តិទាំងនេះចាប់ជាចន់ខ្ពស់កាលណារកបានចេះតែកើតដោះដាលរៀលមានទឹកតម្លៃប្រសើរសម្បត្តិនិមឺនសម្បត្តិសិទ្ធិចាសម្បត្តិទាំងនេះចាប់ទុកជាចន់កណ្ដាលរកបានរក្សាទុកគង់តែចេញខ្វាយខ្វល់បន្តិចទើបចម្រើនសម្បត្តិក្រៅពីនេះដែលពុំបានប្រាប់ហេតុផលខាងចុងគឺចាប់ជាថ្នាក់សាមញ្ញត្រូវប្រើកម្លាំងខ្វាយខ្វល់ព្យាយាមឲ្យច្រើនឬក៏កឹតទៅបានល្មមសមល្មមផងដែរគូរៀបចាក់គុំសំគមយកជាគូប្រៃឡើយខាងមុខមានតែសេចក្តីចង្អៀតចង្អល់តលក្រហើយចាថកទៀបផងផងដែរហើយចាមួយទៀតនោះគឺចំណុចទី5គឺអាជីពនិងការងារចំពោះអាជីពហើយនឹងការងារនៅចាក្នុងឆ្នាំ2020ខាងមុខនេះដែរត្រូវនឹងអ្នកដែលកើតនៅឆ្នាំឆ្លូវលោកអ្នកដែលកើតនៅឆ្នាំឆ្លូវគឺអាចជួបនឹងចលាតសំណាងផ្ទួនផ្ទួននៅក្នុងអាជីពនឹងការងារតាមការទស្សន៍ទាយឃើញថាក្នុងអាជីពនឹងការងារគឺល្អពំសើមានការរៀងស្ទះនោះឡើយប៉ុន្តែទន្ទឹងនឹងគ្នានេះដែរដំណើរការការងាររបស់លោកអ្នកគឺនឹងចាំមានភាពនឿយហត់តែអាចធ្វើឲ្យអារម្មណ៍និងស្មារតីនោះគឺប្រែប្រួលឬធ្វើឲ្យមានចាស់ផលប៉ះពាល់ក្នុងការសម្រេចចិត្តធ្វើអ្វីមួយដូចនេះហើយចូលអ្នកត្រូវប្រុងប្រយ័ត្នផ្នែកសតិអារម្មណ៍របស់ខ្លួនផងដែរចាហើយចំណុចទី6គឺចាស់ទ្រព្យសម្បត្តិលុយកាក់ចំពោះទ្រព្យសម្បត្តិលុយកាក់ហ្នឹងគឺនៅក្នុងឆ្នាំ2020នេះលុយកាក់របស់លោកអ្នកចាដែលកើតនៅឆ្នាំឆ្លូវគឺពុំសូវល្អទេទោះបីជាទទួលបានចំណូលច្រើនក៏ត្រូវចាប្រយ័ត្នការចាយវាយផងដែរព្រោះវាអាចធ្វើឲ្យខាតបង់ដោយប្រការណាមួយហើយចាចំណុចទី7នោះគឺខាចាសុខភាពវិញសុខភាពហ្នឹងគឺចារបស់លោកអ្នកហ្នឹងកើតនៅឆ្នាំឆ្លូវចាក្នុងឆ្នាំ2020នេះគឺមិនសូវល្អនោះទេលោកអ្នកអាចងាយនឹងកើតជំងឺឈឺដង្កាត់ដូចជាឈឺក្រពះពោះវៀនជាដើម
ហេតុនេះអ្នកដែលកើតនៅឆ្នាំឆ្លូវទាំងអស់ក៏បីជាប្រុងប្រយ័ត្នសុខភាពរបស់ខ្លួនជៀសវាងនាំទុកដាក់ខ្លួនផងដែរចា៎ហើយចា៎ចំណុចទី8នោះគឺជីវិតស្នេហាចាចំពោះរឿងស្នេហារបស់អ្នកដែលកើតនៅឆ្នាំឆ្លូវគេបានចាក់ទូទាយឃើញថាជួនក្តៅជួនត្រជាក់គឺមានន័យថាលោកអ្នកដែលកើតនៅឆ្នាំឆ្លូវគឺពេលខ្លះល្អល្អនឹងគ្នារីឯពេលខ្លះទៀតហ្នឹងក៏អាចនឹងមានចន្លោះតោះទាញគ្នាផងដែរប្រសិនបើលោកអ្នកចាក់កើតមានចន្លោះជាមួយគ្នាជាមួយនឹងដៃគូចូលក៏បីត្រូវដោះស្រាយតាមសតិវិធីកុំច្រឡោតកុំមានចាស់មហិច្ឆតាជាដាច់ខាតចាទាំង8ចំណុចនេះហើយគឺសម្រាប់អ្នកដែលកើតចានៅឆ្នាំឆ្លូវក្នុងឆ្នាំ2020ខាងមុខនេះហើយដូចនេះអ្នកដែលកើតនៅឆ្នាំឆ្លូវឬមួយក៏ក្រុមគ្រួសារណាដែលមានអ្នកដែលកើតឆ្នាំឆ្លូវកុំភ្លេចធ្វើការបួងសួងខមមិនពាក្យសាធុសាធុចំនួន3ដងទៅលើឆ្នាំរបស់ខ្លួនលោកលោកអ្នកនឹងទទួលបានពរជ័យទទួលបានលាភសំណាងទទួលបានមីប្រាក់ចាលុយកាក់ចូលផ្ទះសន្ធឹកសន្ធាប់ជារៀងរាល់ថ្ងៃជាពិសេសគឺប្រាថ្នាអ្វីតែងតែបានសម្រេចជាពុំខានហើយដូចនេះយើងខ្ញុំក៏សូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិទេវតារក្សាភពផែនដីទេវតាទ្រព្យព្រះអង្គមាសលោកយាយដូនពេញជួយតាមថែរក្សាលោកអ្នកឲ្យជួបតែសេចក្តីសុខសប្បាយចម្រុងចម្រើនទទួលបានហេងហេងមានលាភមានជ័យជារៀងរហូតផងដែរសូមបងប្អូនជួយចុចប៊ូតុង Like និង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗអំពីហរសាស្ត្រជំនឿហរសាស្ត្រសុខភាពនិងសម្រស់ជាប្រចាំថ្ងៃផងដែរពេលនេះ Channel កាជីរបស់យើងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកជាបន្តទៀតសូមអរគុណ